ចិត្តកាន់តែទូលាយមានមេត្តាកាន់តែខ្ពស់ដូចមហាសាគរទៅយើងអ្នកឯងដែលមានចិត្តត្រជាក់មិនងាយក្តៅក្រហាយព្រោះអ្នកណាធ្វើឲ្យក្តៅទេហើយមានតែចិត្តដែលត្រជាក់ទេដែលជាចិត្តមានបញ្ញាជាចិត្តមើលធ្លុះបញ្ហាដែលត្រូវដោះស្រាយយ៉ាងណាហើយតែក្តៅកជ្រោលសម្រាប់ចិត្តខុសហើយមនុស្សខឹងច្រឡោតតតងសម្រាប់ចិត្តអត់ឆ្លាតទេនៅស្រុកថ្មគេដាក់អង្គប់កដុលអីគេដាក់ឲ្យគេមិនដេញវាយព្រៃហើយតែកដុលភ័យមិនរត់ចូលអង្គប់ហ្នឹងហើយចឹងរបៀបធ្វើបាបមនុស្សគេប្រើវិធីពីរមួយគេប្រើជាអារម្មណ៍របស់តណ្ហាមួយទៀតគេកំឡាយកបដោយមើលយើងមនុស្សលោភលន់គេយករឿងអាបានងាយហ្នឹងមកបោកយើងបងប្អូននៅកូរ៉េហ្នឹងឮនិយាយច្រើនដែរហ្នឹងហើយដាក់តិចបានច្រើនអាងមើលតែយើងចង់បានច្រើនហ្នឹងគេយកអារឿងដាក់តិចបានច្រើនហ្នឹងហើយហើយយើងធ្វើការដឹងហើយបងប្អូនទៅធ្វើការប្រាក់ខែបានប៉ុណ្ណាបើមិនបាច់ញើសមិនគេឲ្យប្រាក់ខែប៉ុណ្ណឹងហ្នឹងមែនទេហ្នឹងហើយថាកែទាំងឡាយបើគេមិនចំណេញម្ដងពីរដងលើហ្នឹងក៏គេមិនជួលយើងដែរមែនទេ